សូមអញ្ជើញលោកអ្នកនាងចុច like ឬចុច subscribe ដើម្បីទទួលបានព័ត៌មានថ្មីទាន់ហេតុការណ៍និងទស្សនាវីដេអូផ្សេងៗទៀតបានគ្រប់ពេលវេលា ក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិកាលពីថ្ងៃទី3ខែធ្នូអះអាងថារដ្ឋសភាឯកបកកំពុងធ្វើវិសោធនកម្មច្បាប់ផ្ដល់សិទ្ធិឲ្យមន្ត្រីបកប្រឆាំងចំនួន138នាក់បានធ្វើនយោបាយឡើងវិញដែលនេះគឺជាវិធានការរបស់របបលហ៊ុនសែនដើម្បីបង្ហាញសហគមន៍អន្តរជាតិឲ្យឃើញថារបបនេះកំពុងតែពង្រឹងលទ្ធិប្រជាធិបតេយ្យនិងលំហនយោបាយវិញនៅកម្ពុជាភ្លាមៗបន្ទាប់ពីសេចក្តីស្នើច្បាប់ប្រកាសរបស់ក្រសួងការបរទេសនេ
សិក្សាច្បាប់ស្តីពីគណៈបកនយោបាយនេះឡើងវិញដែរទោះជាយ៉ាងណាអ្នកនាំពាក្យរដ្ឋសភាលោកលេងពេជ្រឡុងអះអាងថាបើទោះបីជាមានការសិក្សាឡើងវិញពិតមែនមិនមែនបានន័យថាមន្ត្រីបកប្រឆាំងទាំង118នាក់អាចត្រូវបានមេដឹកនាំរបស់លោកហ៊ុនសែនស្នើសុំទៅព្រះមហាក្សត្រដល់សិទ្ធិធ្វើនយោបាយបានទាំង118នាក់នោះវិញនោះទេលោកបញ្ជាក់ថាវិសោធនកម្មច្បាប់ថ្មីនេះនឹងបើកផ្លូវឲ្យមានការស្នើសុំលើកលែងតែអ្នកនយោបាយណាដែលលោកអះអាងថាមិនបានធ្វើសកម្មភាពបំផ្លិចបំផ្លាញជាតិតែប៉ុណ្ណោះហើយយងតាមសេចក្តីស្នើសុំរបស់លោកហ៊ុនសែនអ្នកជំនាញផ្នែកច្បាប់និងអ្នកវិទ្យាសាស្ត្រនយោបាយបណ្ឌិតហៀងរិទ្ធីយល់ថាសេចក្តីស្នើច្បាប់របស់គណៈបកកណ្ដាលអំណាចនឹងដើរទៅមុខដោយរលូននៅគ្រប់ដំណាក់កាលនៃនីតិវិធីព្រោះសមាជិករដ្ឋសភាឯកបកទាំង125នាក់គឺជាសមាជិករបស់គណៈបកប្រជាជនកម្ពុជាបណ្ឌិតហៀងរិទ្ធីប្រដូចការបញ្ជាពលលឿនសេចក្តីស្នើច្បាប់នេះឲ្យទៅនឹងកម្លាំងទឹកហូរខ្លាំងដល់ហៀបនឹងលេចចូលរុនច្រមុះទៅហើយទើបរបបនេះត្រូវបង្ខំចិត្តឬអេវ៉ាន់ឲ្យបានលឿនជាទីបំផុតលើកនេះវាត្រូវតែប្រញាប់ទឹកធម្មតាទឹកហូរវាកាលណាហូរមកចង់លេចច្រមុះហើយយើងធ្វើអីមួយក៏យើងខំជួយជូនអេវ៉ាន់ឲ្យបានលឿនដើម្បីឲ្យវាស្ទាន់កុំឲ្យហូរណាឬក៏យើងធ្វើអីទុកស្កាត់អញ្ចឹងស្ដារស្ថានភាពស្ដារបញ្ហាអត់ទៅនេះខ្ញុំនឹងបញ្ជាក់ជូនទេមិនស្ដារថាចំណុចប៉ុណ្ណឹងទៅមានស្ដារច្រើនជាងនឹងទៅទៀតបណ្ឌិតហៀរិទ្ធីអះអាងទៀតថាបន្ទាប់ពីស្នើសុំដកបំរាមដល់សិទ្ធិឲ្យធ្វើនយោបាយដល់មន្ត្រីបកប្រឆាំងហើយរបបនេះអាចនឹងត្រូវបង្ខំចិត្តអនុវត្តតាមលក្ខខណ្ឌផ្សេងផ្សេងទៀតរបស់សហគមន៍អន្តរជាតិដូចជាទម្លាក់បទចោទលើមន្ត្រីសង្គមស៊ីវិលអ្នកទោសមនសិការនិងការទាមទារដតីទៀតដើម្បីបញ្ជាទណ្ឌកម្មបន្ថែមដល់កាន់តែខិតគៀកមកដល់លោកយល់ថាអាជ្ញាធររបបលហ៊ុនសែនដឹងច្បាស់ថាបើសិនជាមិនព្រមបន្ធូរស្ថានភាពតាមការទាមទាររបស់សហគមន៍អន្តរជាតិទេតនកម្មសេដ្ឋកិច្ចនឹងកើតមានដែលបណ្ដាលឲ្យខាតបង់របស់មេដឹកនាំរបបលហ៊ុនសែនផងនិងប្រជាជាតិទាំងមូលរីឯអ្នកវិភាគវិញមើលឃើញថាការធ្វើវិសោធនកម្មច្បាប់ស្ដីពីគណៈបកនយោបាយនេះបំណងពិតប្រាកដរបស់របបលហ៊ុនសែននោះគឺចង់បំបែកបំបាក់រវាងលោកសំរងស៊ីនិងលោកកម្មសខាហើយរបបនេះនឹងដោះលែងលោកកម្មសខានៅពេលឆាប់ឆាប់ខ្ញុំទីនសាការីយ៉ាអាស៊ីសេរីប្រធានីវ៉ាស៊ីនតោនបាទលោកនាងពេលនេះកំពុងតែស្ដាប់វិទ្យុអេស៊ីសរ៉េផ្សាយចេញពីរដ្ឋធានី Washington នៃសហរដ្ឋអាមេរិកបាទតកតងនឹងការវិវត្តនយោបាយថ្មីនៅកម្ពុជានេះដែរគណៈបកប្រជាធិបតេយ្យមូលដ្ឋានហៅកាត់ថា GDP ចាត់ទុកសេចក្តីថ្លែងការណ៍របស់របបក្រុងភ្នំពេញជុំវិញការបើកលំហនយោបាយនិងប្រជាធិបតេយ្យថាជាសញ្ញាវិជ្ជមានសម្រាប់សកម្មភាពរបស់អង្គការសង្គមស៊ីវិលប្រព័ន្ធផ្សព្វផ្សាយនិងមន្ត្រីគណៈបកសង្គ្រោះជាតិអ្នកឃ្លាំមើលសង្គមថ្លែងថារបបលោកហ៊ុនសែនមិនបានពង្រឹងប្រជាធិបតេយ្យឡើយផ្ទុយទៅវិញរបបនេះកំពុងស្វះស្វែងរកការគាំទ្រពីសហគមន៍អន្តរជាតិដើម្បីពង្រឹងអំណាចខ្លួនតែប៉ុណ្ណោះពីរដ្ឋធានី Washington លោកមានរិទ្ធមានសេចក្តីរាយការណ៍អំពីរឿងនេះគណៈបកប្រជាធិបតេយ្យមូលដ្ឋានសាទរចំពោះសេចក្តីថ្លែងការណ៍របស់របបក្រុងភ្នំពេញជំវិញផែនការពង្រឹងប្រជាធិបតេយ្យនិងលំហនយោបាយក៏ប៉ុន្តែគណៈបកនេះយល់ឃើញថារបៀបធ្វើនយោបាយនឹងការគ្រប់គ្រងរដ្ឋនៅកម្ពុជាសប្តាហ៍នេះនៅតែបន្តប្រកាន់យកវប្បធម៌នយោបាយបែបចាស់គំរិលយកឈ្នះចាញ់តាមក្រុមមជ្ឈបាយគម្រាមកំហែងនឹងការធ្វើច្បាប់រដ្ឋបិទសិទ្ធិសេរីភាពនៃការបញ្ចេញមតិនិងសិទ្ធិគណបកនយោបាយដដែលអ្នកនាំពាក្យគណបកប្រជាធិបតេយ្យមូលដ្ឋានលោកលឹកសធាថ្លែងថាគណបកស្វាគមន៍ចំពោះការបន្ធូរបន្ថយភាពតានតឹងនេះនឹងតាមដានដែលយកចិត្តទុកដាក់ចំពោះការអនុវត្តវិធានការទាំងឡាយដោយមានចែងនៅក្នុងសេចក្តីថ្លែងការណ៍នេះយើងចង់ធ្វើការអនុវត្តនៅទីកន្លែងខាងនេះឲ្យបានមុតគប់ហើយគោលបំណងបន្តតាមដានមិនមែនតែត្រឹមទីកន្លែងនេះគឺការអនុវត្តរបស់ក្រុមហ៊ុនបានបន្តទៀតហើយចំណុចទី3នេះគឺយើងស្នើសុំឲ្យនយោបាយទាំងអស់ដូចជាជាជនកម្ពុជាគឺប្រើប្រាស់នៅនយោបាយបែបអហិង្សានយោបាយបែបជំរុញរួមដើម្បីកសាងសង្គមកម្ពុជាមួយឲ្យវារីកចម្រើនបាទគណៈបកនេះជំរុញឲ្យគណៈបកនយោបាយទាំងអស់លោកបំបត្តិចោលនៅរាល់ការរើសអើងនិងភាពហិង្សានយោបាយការជេរប្រមាថនិងលាបពណ៌គ្នាតាមគ្រប់រូបភាពព្រមទាំងលើកស្ទួយការសន្តិនិន្នានយោបាយតាមគោលការណ៍ប្រជាធិបតេយ្យសេរីភូប៉ា
កាលពីថ្ងៃច័ន្ទដើមសប្តាហ៍នេះរបបក្រុងភ្នំពេញបានដាក់ចេញនូវវិធានការមួយចំនួនដែលរបបនេះហៅថាជាការពង្រឹងលទ្ធិប្រជាធិបតេយ្យនិងលំហនយោបាយនៅកម្ពុជាវិធានការទាំងនោះមានជាអាចការសារើបំរាមនយោបាយលើមន្ត្រីគណៈបកសង្គ្រោះជាតិចំនួន118រូបការលើកកម្ពស់ភាពជាដៃគូជាមួយអង្គការសង្គមស៊ីវិលការពន្លឿនដំណោះស្រាយលើបណ្ដឹងប្រឆាំងថ្នាក់ដឹកនាំសហជីពការបើកលទ្ធភាពឲ្យស្ថាប័នព័ត៌មានអន្តរជាតិដូចជាអាស៊ីសេរីនិងកាសែត The Cambodia Daily អាចបង្កើតស្ថាប័នរបស់ខ្លួនបានឡើងវិញព្រមទាំងការដោះស្រាយបញ្ចប់ទំនាស់ដីធ្លីរ៉ាំរ៉ៃនៅខេត្តកោះកុងនិងខេត្តព្រះវិហារជាដើមទោះជាយ៉ាងណាអ្នកខ្លលមើលសង្គមយល់ឃើញថាវិធានការទាំងនេះមិនមែនជារឿងពង្រឹងប្រជាធិបតេយ្យនោះឡើយក៏ប៉ុន្តែជាការស្វះស្វែងរកការគ្រប់គ្រងរបស់ក្រុមមេដឹកនាំរបបក្រុងភ្នំពេញនិងជាការបញ្ជាការដាក់ទណ្ឌកម្មពីសហគមន៍អន្តរជាតិតែប៉ុណ្ណោះតំណាងក្រុមប្រឹក្សាខ្លលមើលកម្ពុជានិងជាអតីតសមាជិកគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតលោករងឈុនថ្លែងថាវិធានការរបស់របបក្រុងភ្នំពេញនៅពេលនេះគឺជាការពង្រឹងអំណាចមិនមែនជាការពង្រឹងប្រជាធិបតេយ្យនោះឡើយពីព្រោះរបបនេះបានរំលាយគណបក្សសង្គ្រោះជាតិចាប់ខ្លួនមេដឹកនាំគណបក្សប្រឆាំងដាក់ពន្ធនាគារនិងហាមប្រាមសកម្មភាពនយោបាយរបស់ថ្នាក់ដឹកនាំគណបក្សសង្គ្រោះជាតិព្រមទាំងការបំបិទសម្លេងសារព័ត៌មានឯករាជ្យត្រូវតែបើកឲ្យទលាយតាំងពីដើមទីមកអានឹងបានជាការពង្រឹងលទ្ធិប្រជាធិបតេយ្យតែនៅពេលដែលរំលាយគណៈបក្សសង្គ្រោះជាតិចាប់មេគណៈបក្សសង្គ្រោះជាតិហើយបង្កកសិទ្ធិអ្នកនយោបាយជាង100អ្នកមិនឲ្យធ្វើនយោបាយមិនឲ្យប្រព័ន្ធផ្សព្វផ្សាយដែលមាននានាការឯករាជ្យមិនបានផ្សព្វផ្សាយរត់បន្តឹងអង្គការសង្គមស៊ីវិលហើយបែរជាមកពេលនេះយើងថាពង្រឹងប្រជាធិបតេយ្យវាផ្ទុយស្រឡះអាចនិយាយបានថាជាការពង្រឹងអំណាចបីបន្តអំណាចជាការស្វែងរកការគ្រប់គ្រងពីសហគមន៍អន្តរជាតិនិងមិនឲ្យគេដាក់ទណ្ឌកម្មសេដ្ឋកិច្ចឬដកប្រព័ន្ធអន្តរក្រសពន្ធចេញពីកម្ពុជាតែប៉ុណ្ណឹងទេបាទអ្នកខ្លលមើលសង្គមរូបនេះជំរុញឲ្យរបបលោកហ៊ុនសែនដោះលែងលោកកឹមសុខាឲ្យមានសេរីភាពពេញលេញលើកលែងទោសលោកសំរងស៊ីផ្ដោតសិទ្ធិធ្វើនយោបាយដល់ថ្នាក់ដឹកនាំគណៈបក្សសង្គ្រោះជាតិចំនួន118រូបផ្ដល់តួនាទីសមាជិកក្រុមប្រឹក្សាឃុំសង្កាត់ដល់មន្ត្រីគណៈបកសង្គ្រោះជាតិនិងផ្ដល់សិទ្ធិឲ្យគណៈបកសង្គ្រោះជាតិរស់ឡើងវិញលោកក៏ជំរុញឲ្យរបបនេះបើកលំហសេរីភាពអង្គការសង្គមស៊ីវិលនិងសារព័ត៌មានឯករាជ្យផងដែរជាពិសេសលោកនៅតែទាមទារឲ្យរបបនេះរៀបចំការបោះឆ្នោតឡើងវិញដើម្បីស្ដារប្រជាធិបតេយ្យពិតប្រាកដនៅកម្ពុជាខ្ញុំបាទមានរិទ្ធអាស៊ីសេរីពីរដ្ឋធានី Washington បាទលោកនាងកញ្ញាទើបតែបានស្ដាប់ព័ត៌មានប្រចាំថ្ងៃរបស់ VTV Asia សេរីដែលរៀបចំជូនដោយខ្ញុំបាទជុនច័ន្ទបតពីរដ្ឋធានី Washington បាទនាពេលបន្តិចទៀតនេះសូមអញ្ជើញលោកនាងរងចាំស្ដាប់នីតិវេទិកាអ្នកស្ដាប់ VTV Asia សេរីបន្ថែមដែលមានលោកសំរៀងស៊ីធ្វើជាវាគ្មិនកិត្តិយសដោយផ្ទាល់បាទសូមអញ្ជើញលោកនាងតាមដានស្ដាប់នីតិវេទិកាអ្នកស្ដាប់ VTV Asia សេរីបន្ថែមនាពេលបន្តិចទៀតនេះបាទនេះគឺជានីតិវេទិកាអ្នកស្ដាប់ With You Azizi Serai វេទិកាអ្នកស្ដាប់ With You Azizi Serai បាទលោកនាងកញ្ញាជាទីមេត្រីជាបាទជួនចាត់បុតស៊ូងជម្រាបសួរលោកនាងកញ្ញាជាថ្មីម្ដងទៀតនារីត្រីនេះខ្ញុំបាទនៅមកសម្របសម្រួលនីតិវេទិកាអ្នកស្ដាប់ VTV Asia សេរីបន្ថែមហើយអ្វីដែលធ្វើឲ្យយើងរៀបចំនីតិវេទិកាអ្នកស្ដាប់ VTV Asia សេរីបន្ថែមនេះពីព្រោះថាមានព្រឹត្តិការណ៍វិវត្តនយោបាយថ្មីថ្មីកើតឡើងជាបន្តបន្ទាប់ដោយលោកនាងបានជ្រាបស្រាប់ហើយរាជរដ្ឋាភិបាលបានចេញសេចក្តីថ្លែងការណ៍មួយដើម្បីឲ្យសភាឯកបៈរបស់គណៈបកប្រជាជនកម្ពុជារៀបចំធ្វើវិសោធនកម្មច្បាប់ដើម្បីអនុញ្ញាតឲ្យមន្ត្រីជាន់ខ្ពស់អ្នកនយោបាយរបស់គណៈបក្សសង្គ្រោះជាតិជាង100នាក់អាចវិលត្រឡប់មកឆាកនយោបាយវិញបានតើខាងគណៈបក្សសង្គ្រោះជាតិវិញមានប្រតិកម្មបែបណានារីត្រីនេះយើងមានប្រធានស្ដីទីនៃគណៈបក្សសង្គ្រោះជាតិគឺលោកសំរងស៊ីមកធ្វើជាវាគ្មិនកិត្តិយសដែលផ្ទាល់តែម្ដងបាទខ្ញុំបាទសូមជម្រាបសួរអាដាមសំរងស៊ីបាទជម្រាបសួរបាទបាទរួមជាមួយនឹងអាដាមសំរងស៊ីនេះដែរយើងមានលោកញឹមកំញុលដែលជាសមាជិកគណៈកម្មការនយោបាយនៃគណៈបក្សសង្គ្រោះជាតិលោកញឹមកំញុលគឺជាមន្ត្រីគណៈបក្សសង្គ្រោះជាតិមួយរូបនៅក្នុងចំណោមអ្នកនយោបាយទាំង118រូបលោកក៏នឹងមកចូលរួមឆ
្លើយសំណួររបស់ខ្ញុំបាទនាឱកាសនេះដែរលោកអ្នកនាងក៏អាចចូលរួមក្នុងកម្មវិធីផ្សាយរបស់ VTV Azizray នារីត្រីនេះបានដែរដោយលោកអ្នកនាងអាចបញ្ជូនលេខទូរស័ព្ទរបស់លោកអ្នកនាងនៅក្នុង comment ក្នុងការផ្សាយលើបណ្ដាញសង្គម Facebook នេះអ្នកបច្ចេកទេសរបស់យើងឃើញលេខទូរស័ព្ទរបស់លោកអ្នកនាងហើយក៏ហៅត្រឡប់ទៅវិញដើម្បីឲ្យលោកអ្នកនាងអាចចូលរួមសួរសំណួរឬមួយក៏បញ្ចេញមតិយោបល់បាននៅក្នុងនីតិវេទិកាអ្នកស្ដាប់ VTV Asia បន្ថែមនេះដោយមានវាគ្មិនកិត្តិយសគឺលោកសំរៀងស៊ីបាទជាដំបូងនេះខ្ញុំបាទសូមជម្រាបសួរលោកសំរៀងស៊ីដោយត្រង់តែម្ដងវិការវិវត្តនយោបាយលឿនទី1ពីខាងគណៈបក្សសង្គ្រោះជាតិវិញមានកិច្ចប្រជុំនៅអាត្រឡង់តាថ្ងៃទី1ថ្ងៃទី2ខែធ្នូនេះដោយអ្នកគាំទ្រគណៈបក្សសង្គ្រោះជាតិមួយចំនួនធំបានសម្រេចចិត្តគ្នាស្នើឲ្យលោកសំរៀងស៊ីឡើងធ្វើជាប្រធានស្ដីទីនៃគណៈបក្សសង្គ្រោះជាតិថ្មីត្បិតតែពេលនេះនៅរងចាំការសម្រេចជាចុងក្រោយពីគណៈកម្មការអចិន្ត្រៃយ៍នៃគណៈបក្សសង្គ្រោះជាតិក៏ដោយចុះខ្ញុំបាទចង់មានសំណួរមួយចំនួនតាក់ទងទៅនឹងប្រតិកម្មរបស់លោកសំរងស៊ីផ្ទាល់ទន្ទឹមគ្នានឹងមានការវិវត្តផ្នែកខាងគណៈបក្សសង្គ្រោះជាតិពីខាងរដ្ឋាភិបាលក្រុងភ្នំពេញឯនោះវិញក៏បន្តសម្បើមណាស់ជាការប្រញាប់ផងក្នុងការធ្វើវិសោធនកម្មច្បាប់នៃគណៈបកនយោបាយបើកផ្លូវឲ្យអ្នកនយោបាយមិនទាំងអស់ទេបើតាមលោកលេងពេញឡុងមិនទាំង118អ្នកទេអាចនឹងចោះមួយចំនួនណានោះដើម្បីឲ្យលោកនាយករដ្ឋមន្ត្រីស្នើទៅព្រះមហាក្សត្រដើម្បីឲ្យពួកគាត់អាចមាននីតិសម្បទាគ្រប់គ្រាន់វិញដើម្បីចូលក្នុងឆាកនយោបាយតើអាដាមខ្ញុំបាទសម្ភាសខ្លះនៅមុនការផ្សាយនេះអាដាមថានេះជាជំហានវិជ្ជមានមួយតើអ្វីទៀតជាជំហានវិជ្ជមានដតីទៀតដែលអាដាមចង់ឃើញដើម្បីឲ្យមានការបង្រួបបង្រួមជាតិមានការពង្រឹងលទ្ធិប្រជាធិបតេយ្យនៅប្រទេសកម្ពុជាវិញបាទសូមជឿអាដាមវិជ្ជមានគឺយើងឃើញថាលោកហ៊ុនសែនថយលោកហ៊ុនសែនកំពុងតែស្លន់ស្លោអំពីទណ្ឌកម្មអន្តរជាតិនិងការគំរាមដាក់ទណ្ឌកម្មបន្ថែមទៀតមកលើរបបលោកហ៊ុនសែនដូច្នេះជំហររបស់យើងត្រូវតែរឹងមាំលោកហ៊ុនសែនគាត់កំពុងតែថយប៉ិនគាត់ថយតាមរបៀបគាត់យើងមិនត្រូវបណ្ដោយឲ្យគាត់ថយតាមរបៀបគាត់ទេឲ្យគាត់ថយដើម្បីឲ្យមានការរស់ឡើងវិញនៅលទ្ធិប្រជាធិបតេយ្យនេះខ្ញុំបាទសូមស្លេអាដាមត្រង់នឹងសិនតើថយតាមរបៀបគាត់នឹងបែបណាដែលអាដាមមើលឃើញរបៀបរបស់លោកហ៊ុនសែននឹងរបៀបគាត់នឹងគឺរបៀបឡាប់ឡែរបៀបបៃលុកបៃឡគាត់ឆ្លៀតឱកាសនេះដើម្បីបំផន់មតិជាតិនិងអន្តរជាតិហើយគាត់ឆ្លៀតឱកាសនេះដើម្បីបំបែកបំបាក់គណៈបក្សសង្គ្រោះជាតិអញ្ចឹងហើយបានក្នុងនាមបំបែកបែកណាបាត់ណាអាដាមនៅពេលដែលលោកអនុញ្ញាតឲ្យមន្ត្រីរបស់គណៈបក្សសង្គ្រោះជាតិដែលគេដាក់បំរាមមិនឲ្យធ្វើនយោបាយនឹងអាចនឹងមានសិទ្ធិធ្វើនយោបាយវិញហេតុអីក៏គិតថានេះជាការបំបែកបាក់របស់លោកហ៊ុនសែនយើងអត់ចង់បានអញ្ចឹងទេនៅពេលនេះក្នុងនាមថ្នាក់ដឹកនាំមន្ត្រីគណៈបក្សសង្គ្រោះជាតិ118រូបខ្ញុំស្គាល់ទាំងអស់ពីព្រោះកាលឯមកកាន់តំណែង118រូបនោះខ្ញុំធ្វើជាប្រធានគណៈបក្សសង្គ្រោះជាតិក្នុងនាមមន្ត្រីគណៈបក្សសង្គ្រោះជាតិ118រូបនោះខ្ញុំសូមប្រាប់ទៅលោកហ៊ុនសែនវិញថាយើងអត់ត្រូវការទេអ្វីដែលយើងចង់បានជាមុនគេគឺដោះលែងលោកកឹមសុខាតម្លាក់ចោលរាល់ការចោតប្រកាន់មកលើលោកកឹមសុខាឲ្យលោកកឹមសុខាមានសិទ្ធិសេរីភាពមកដឹកនាំគណៈបក្សសង្គ្រោះជាតិពេញលេញមិនមែនឲ្យលោកកឹមសុខានៅក្នុងកណ្ដាប់ដៃហ៊ុនសែនមិនមែនឲ្យលោកកឹមសុខាធ្វើជាចំណាប់ខ្មាំងរបស់ហ៊ុនសែនហើយហ៊ុនសែនប្រើគេឯងប្រើថៃបកឲ្យបកស្រាយពីឆន្ទៈលោកកឹមសុខាហើយយើងបានបញ្ជាក់ហើយថាយើងមិនទទួលស្គាល់ទេអ្វីដែលគេអះអាងថាឆន្ទៈលោកកឹមសុខាប៉ុន្តែបញ្ចេញតាមរយៈមេធាវីអីអីហ្នឹងយើងអត់ទទួលស្គាល់ទេទាល់តែលោកកឹមសុខាមានសេរីភាពពេញលេញហើយអាចនិយាយជាសាធារណៈដោយខ្លួនឯងពេលនោះបានយើងជឿថាលោកកឹមសុខាចង់បានអ្វីតែឥឡូវនេះលោកកឹមសុខាឋិតនៅក្នុងកដាប់ដៃហ៊ុនសែនទេហើយហ៊ុនសែនចេះតែប្រើថៃបកឲ្យបកស្រាយតាមតែចិត្ត
ដើម្បីបំរើប្រយោជន៍ហ៊ុនសែនប្រយោជន៍ហ៊ុនសែនគឺបំបែកគណៈបកសង្គ្រោះជាតិចង់ឲ្យសំរងស៊ីកឹមសុខាឆ្លោះគ្នាតែខ្ញុំសូមប្រាប់ទៅហ៊ុនសែនវិញយល់ខុសហើយសំរងស៊ីនិងកឹមសុខាជាមនុស្សតែមួយទេអាដាមតើក្នុងចំណោមបើតាមខ្ញុំបាទមិនច្រឡំទេក្នុងចំណោម118អ្នកហ្នឹងក៏មានលោកកឹមសុខាក្នុងហ្នឹងដែរដូច្នេះហេតុអីចាំបាច់ទៀមទាត់ដោយឡែកថាតើដោះលែងលោកកឹមសុខានៅក្នុងកញ្ចប់118អ្នកហ្នឹងមានលោកកឹមសុខារួចទៅហើយពីព្រោះហ៊ុនសែនគាត់មានល្បិចច្រើនទៀតគាត់ថារៀបចំឲ្យដោះលែងប៉ុន្តែដោះលែងតែអ្នកណាដែលគាត់ចង់ឲ្យដោះលែងពីព្រោះពេលនោះគាត់ថាអ្នកណាមានរងការចោទប្រកាន់អ្នកណាតឡាការបានកាត់ទោសមានទោសគាត់អត់ដោះលែងទេគាត់អាចដោះលែងចាប់ផ្ដើមដោះលែងអ្នកណាដែលគាត់អាចយកទៅប្រើការបានដើម្បីទៅបំបែកគណៈបកសង្គ្រោះជាតិឬមួយឲ្យទៅបង្កើតគណៈបកអីជាលាប់ឡែឲ្យមានការភ័ន្តច្រឡំអញ្ចឹងហើយបានក្នុងនាម118អ្នកនឹងខ្ញុំសូមប្រាប់ទៅហ៊ុនសែនវិញយើងអត់ត្រូវការទេយើងដូចជាគ្រួសារមួយដែលឪពុកគេចាប់ឪពុកយកទៅដាក់គុកហើយយើងជាកូនយើងអត់ត្រូវការឲ្យហ៊ុនសែនយកស្កលក្របមកចែកកូនទេយើងចង់ឲ្យហ៊ុនសែនដោះលែងឪពុកយើងសិនដូច្នេះសូមអំពាវនាវទៅបងប្អូនប្រជាពលរដ្ឋហើយខ្ញុំក៏ប្រាប់សហគមន៍អន្តរជាតិដែរកុំចាញ់ល្បិចហ៊ុនសែនហ៊ុនសែនកំពុងតែធ្វើលបឡាយទេអាដាមនៅពេលដែលទៀមទីឲ្យលោកកឹមសុខាត្រូវបានគេដោះលែងហើយទម្លាក់ចោលបទចោតប្រកាន់ទាំងអស់នោះបើតាមចំណុចទី3នៃសេចក្តីសម្រេចរបស់អង្គសន្និបាតនៃគណៈបក្សសង្គ្រោះជាតិថ្មីថ្មីនេះនៅអត្លង់តានឹងនៅពេលដែលលោកកឹមសុខាមានសេរីភាពពេញលេញវិញគាត់នឹងឡើងជាប្រធានដោយស្វ័យប្រវត្តិអាដាមមិនខ្លាចបាត់បង់តំណែងប្រធានស្ដីទីដែលទើបឡើងបាននឹងទេខ្ញុំអត់មានខ្លាចទេខ្ញុំអត់ចង់បានទេតំណែងនឹងកាលខ្ញុំលាលែងពីគណៈបកសង្គ្រោះជាតិកាលពីខែ2ឆ្នាំ2017មិនមែនរឿងខ្ញុំចង់ឬខ្ញុំមិនចង់ទេជាតម្រូវការជាកាតព្វកិច្ចរបស់ខ្ញុំឥឡូវនេះខ្ញុំត្រូវតែវិលត្រឡប់មកវិញមិនមែនរឿងខ្ញុំចង់មិនចង់ទេជាតម្រូវការក៏ជាកាតព្វកិច្ចរបស់ខ្ញុំដែរខ្ញុំមិនអោយហ៊ុនសែនធ្វើឲ្យគណៈបកសង្គ្រោះជាតិនៅគាំងអញ្ចឹងទេនៅគាំងយូរយូរទៅវាអាចរលាយនៅកាំងយូរយូរទៅយើងបាត់បង់ពេលវេលាយើងបាត់បង់ឱកាសច្រើនណាស់យើងត្រូវតែប្រើឱកាសហើយកម្លាំងយើងច្រើនណាស់ទាំងនៅក្នុងប្រទេសកម្ពុជាប្រជារាស្ត្រខ្មែរស្ទើរតែទាំងអស់គ្នាឲ្យគ្រប់គ្រងគណៈបក្សសង្គ្រោះជាតិហើយនៅអន្តរជាតិសហគមន៍អន្តរជាតិគេចង់ទៅជួយគេចាំទៅជួយទេតែបើគណៈបក្សយើងអត់មានក្បាលម៉ាស៊ីនធ្វើការយ៉ាងម៉េចសម្រាប់កិច្ចការអីយ៉ាងម៉េចបើប្រធានយើងជាប់គុកអត់មានសេរីភាពប្រធានយើងត្រូវហ៊ុនសែនចាត់ធ្វើជាចំណាប់ខ្មាំងយើងមិនអាចធ្វើការបានទេចង់ឲ្យគណៈបក្សសង្គ្រោះជាតិដំណើរការឡើងវិញខ្ញុំត្រូវតែចេញមុខដឹកនាំគណៈបក្សសង្គ្រោះជាតិក្នុងខណៈដែលលោកកឹមសុខាអត់មានសេរីភាពតែពេលណាដែលលោកកឹមសុខាមានសេរីភាពពេញលេញអាចសម្ដែងមតិរបស់លោកជាសាធារណៈដោយខ្លួនឯងពេលនោះតួនាទីខ្ញុំចាប់ហើយខ្ញុំដកថយវិញដកខ្លួនហើយឲ្យលោកកឹមសុខាធ្វើជាប្រធានពេញលិញពេញសិទ្ធមានសេរីភាព 100% អាចនិយាយអ្វីខ្លួនឯងជាពិសេសអាចមកបរទេសមិនត្រូវនៅក្នុងកដាប់ដៃហ៊ុនសែនទៀតទេបាទអាដាមជួបបើសិនជាមានសេណារីយ៉ូបែបនេះទៅវិញជាលបែងនយោបាយរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនជាទូទៅមានការចាប់ឃុំឃាំងហើយអត់បានកាត់ទោសទេហើយបញ្ជូនឲ្យនៅក្រៅឃុំសិនក៏ប៉ុន្តែមិនទម្លាក់ចោលការចោទប្រកាន់ទេឧទាហរណ៍មានលោកនីចរិយាជាដើមលែងឲ្យនៅក្រៅឃុំហើយក៏ប៉ុន្តែមិនទាន់ទម្លាក់ចោលការចោទប្រកាន់ទេមន្ត្រីគណៈបក្សសង្គ្រោះជាតិមួយចំនួនក៏យ៉ាងដែរមានលោកជំទាវប៊ូសុខហួរមានលោកហូវ៉ាន់មានលោកហុងឡុងរីអីជាដើមធ្វើត្បិតតែឲ្យដោះលែងចេញពីពន្ធនាគារមែនក៏ប៉ុន្តែអត់ទាន់ទម្លាក់ចោលការចោទប្រកាន់ទេបើសិនជាលោកកឹមសុខាទីបំផុតទៅលែងឲ្យនៅឃុំឃាំងនៅក្នុងផ្ទះហើយនៅក្នុងពន្ធនាគារអីជាដើមក៏ប៉ុន្តែនៅមិនទាន់ទម្លាក់ចោលការចោទប្រកាន់តើពេលនោះឯអាដាមនឹងលាលែងចេញពីតំណែងស្ដីទីនេះទេហើយប្រគល់តំណែងនេះទៅឲ្យលោកកឹមសុខាដែរទេបើសិនជាក្នុងករណីបែបហ្នឹងយើងអត់សុខចិត្តទេឥឡូវនេះហ៊ុនសែនគាត់ថយដោយសារគាត់ត្រូវអន្តរជាតិសំពងគាត់
អញ្ចឹងយើងត្រូវតែនិយាយជាមួយអន្តរជាតិកុំសុកចិត្តឲ្យសោះហ៊ុនសែននេះធ្វើជាឡាប់ឡាយទេទាល់តែហ៊ុនសែនរបបគាត់តឡាការអាយ៉ងរបស់គាត់សភាទីងមោងរបស់គាត់អូគឺទម្លាក់ចោតការចោតប្រកាន់លើគឹមសុខាទាំងអស់មិនថាឲ្យដោះលែងឥឡូវស្រាប់តែមានអាការចោតប្រកាន់ហ្នឹងគាត់ឲ្យតឡាការកាត់ទោសទៀតចាប់ដាក់គុកទៀតអត់បានទេទម្លាក់ចោលដោយគ្មានលក្ខខណ្ឌទម្លាក់ចោលជាស្ថាពររាល់ការចោតប្រកាន់ទាំងអស់មកលើលោកគឹមសុខាពេលនោះសំគិតពីរឿង118នាក់118នាក់អត់ត្រូវការទេអត់ត្រូវការបានទួលនីតិអីដើម្បីឲ្យហ៊ុនសែនគាត់ទៅអះអាងថាគាត់បច្ចង់បធូរបធោយអត់ទេបធូរបធោយបធូរបធោយជាមួយលោកគឹមសុខាមុនគេបងអស់លោកគឹមសុខាជានិមិត្តរូបលោកគឹមសុខាជាកន្លឹះមិនត្រូវចាប់គាត់ឃុំឃាំងនៅក្នុងផ្ទះក៏ហៅថាឃុំឃាំងក៏អត់សេរីភាពដែរជាប់គុកនៅក្នុងគុកជាប់គុកនៅក្នុងផ្ទះវាដូចតែគ្នាទេហើយកំប្រើថៃបកមកបកស្រាយតាមតាហ៊ុនសែនចង់បានទោះជាគឹមសុខាចង់បានអ្វីដែលបំរើផលប្រយោជន៍ជាតិផលប្រយោជន៍ប្រជាធិបតេយ្យគេអត់ឲ្យបកតាមនឹងទេឲ្យតែបកស្រាយតាមអ្វីដែលហ៊ុនសែនចង់បានដូច្នេះគ្រោះថ្នាក់ណាស់កុំលេងល្បែងនឹងជាមួយហ៊ុនសែនឲ្យសោះបាទឥឡូវនេះដូចខ្ញុំបាទបានជម្រាបលោកអ្នកនាងពីខាងដើមយើងមានសមាជិកគណៈកម្មាធិការនយោបាយមួយរូបនៃគណៈបក្សសង្គ្រោះជាតិហើយលោកគឺជាមន្ត្រីគណៈបក្សសង្គ្រោះជាតិមួយរូបក្នុងចំណោមអ្នកដែលគេត្រូវរៀបរៀងមិនឲ្យចូលធ្វើនយោបាយទាំង18អ្នកនឹងថាតើគាត់មានទស្សនៈបែបណាដែរជុំវិញការវិវត្តនយោបាយថ្មីនេះបាទខ្ញុំបាទសូមជម្រាបសួរលោកញឹមកំញុលបាទបាទសូមជម្រាបសួរលោកជនច័ន្ទវត្តបាទបាទតើលោកមានសេចក្តីរីករាយទេនៅពេលដែលឮថាសភាជាតិពេលនេះកំពុងតែបញ្ញត្តិបញ្ញាធ្វើការទាំងថ្ងៃទាំងយប់ដើម្បីធ្វើវិសោធនកម្មច្បាប់អនុញ្ញាតឲ្យលោកបានធ្វើនយោបាយវិញការពិតបើរដ្ឋាភិបាលនិងសភាខ្មែរមានសុឆន្ទៈពិតប្រាកដដើម្បីឲ្យយើងធ្វើនយោបាយមែនពិតមិនមែនមកដោះលែងពួកខ្ញុំ118នាក់ទេដោយយើងបានដឹងហើយឧបមាថាប៉ូលីសចាប់គ្រួសារមួយក្រុមហើយឃុំម៉ែឃុំឪហើយមកលែងកូនតើអ្នកណារកស៊ីចិញ្ចឹមអ្នកណាដាំបាយឲ្យកូនអ្នកណាចងមុងឲ្យកូនដេកអញ្ចឹងកូននឹងវាអត់កក់កដៅវាជាកូនកំព្រាអញ្ចឹងយើងត្រូវការការដោះលែងការលើកលែងការចោទប្រកាន់ចំពោះលោកប្រធានសំរងស៊ីនិងលោកប្រធានកឹមសុខាបាទបាទអរគុណលោកញឹមកំញុលបាទឥឡូវនេះខ្ញុំមានអ្នកហៅចូលមកម្នាក់គឺលោកតេសំបូពីខេត្តបាត់ដំបងលោកសំបូបើសិនជាលោកមានសំណួរអីសូមអញ្ជើញលោកដាក់សំណួរតែម្ដងបាទអាឡូបាទលោកសំបូខ្ញុំនៅអត់ទាន់ឮសំជម្រាបសួរខ្ញុំសំសួរតាចាបាទចាសំជម្រាបសួរខ្ញុំសំសួរថាដែលពេលដែលគេលើកលែងទៅហ្នឹងគេចោលលោកហ៊ុនសែនដែលលើកលែងថាឲ្យសង្គ្រោះជាតិចូលទៅនឹងឲ្យចប់បើសិនជាសំលោកសំរងស៊ីនឹងចូលទៅគេឲ្យដែលដោះដូរដូចជាធ្នូកាពីលោកមុនថាឲ្យដកពីដែលស្ដឹងពីលោកហ៊ុនសែនហ្នឹងចុះបើឥឡូវហ្នឹងចូលទៅគេធ្វើដូចរឿងហ្នឹងពីមុនតដែលហ្នឹងតើលោកសំរងស៊ីក៏គាត់ធ្វើដូចមុនដែរខ្ញុំថារាល់ដែលនេះរាល់ដែលឲ្យចូលទៅហ្នឹងគេដាំបាយឲ្យយើងហើយគេដាំបាយយើងស្អាតប៉ុន្តែបាយហ្នឹងវាមានជាតិពុលតើយើងអាចទៅយកបាយហ្នឹងមកវិញដែរឬក៏យើងចាក់ចោលចាសូមអរគុណសូមជម្រាបលាបាទអរគុណលោកស្រីសំបូបាទគាត់នៅចាំច្បាស់ណាស់ថានៅពេលដែលមានការសម្របសម្រួលជាមួយនឹងលោកសំរងស៊ីលើកមុនមានកដោដោះដូរជាមួយគ្នាតើលើកនេះបើសិនជាលោកសំលោកហ៊ុនសែនចង់មានកដោឲ្យដោះដូរដែរតើលោកសំរងស៊ីគិតយ៉ាងណាលើកនេះខុសពីលើកមុនឆ្ងាយណាស់លើកនេះហ៊ុនសែនទាល់ច្រកហើយដូច្នេះយើងកុំរត់តាមហ៊ុនសែនហ៊ុនសែនគាត់ស្នើអ្វីប្រកាសអ្វីកុំជឿឲ្យសោះហ៊ុនសែនត្រូវធ្វើតាមយើងវិញត្រូវធ្វើតាមអន្តរជាតិពីព្រោះយើងពីគ្រោះយោបល់ជាមួយអន្តរជាតិឲ្យសំពងហ៊ុនសែនឲ្យទៀមទាអ្វីពីហ៊ុនសែនដែលយើងចង់បានអ្វីដែលយើងចង់បានមាន5ចំណុចទី1ដោះលែងលោកកឹមសុខាជាបន្ទាន់ដោយអត់ឥតលក្ខខណ្ឌទី2ទម្លាក់ចោលរាល់ការចោតប្រកាន់ទាំងអស់ទាំងមកលើកឹមសុខាទាំងមកលើមន្ត្រីគណៈបកសង្គ្រោះជាតិគឺអត់មានឲ្យរួចខ្លួនបដាអាសន្នរួចទៅចាប់ម្ដងទៀតដោយគាត់មានបំណងចង់ធ្វើអត់បានទេទី3ឲ្យគណៈបកសង្គ្រោះជាតិដំណើរការឡើងវិញទី4ប្រគល់តំណែង
ដែលហ៊ុនសែនបានប្លន់ពីមន្ត្រីគណៈបកសង្គ្រោះជាតិជាពិសេសសមាជិកក្រុមប្រឹក្សាឃុំសង្កាត់ជាង 5,000 នាក់សមាជិកក្រុមប្រឹក្សាស្រុកសមាជិកក្រុមប្រឹក្សាខេត្តសមាជិកក្រុមប្រឹក្សារាជធានីបូកទាំងអស់ទៅ 5,600 នាក់ជាងត្រូវប្រគល់តំណែងទាំងអស់នោះមកឲ្យមន្ត្រីគណៈបកសង្គ្រោះជាតិវិញពីព្រោះតំណែងទាំងអស់នោះគឺប្រជារាស្ត្របានផ្ដល់តាមរយៈការបោះឆ្នោតហើយទី5ត្រូវតែបោះឆ្នោតឡើងវិញបោះឆ្នោតប្រតិភិឡើងវិញបោះឆ្នោតរដ្ឋសភាឡើងវិញដូច្នេះយើងត្រូវប្រកាន់ជំហរយើងឲ្យមាំរក្សាការទៀមទាទាំង5ចំណុចនេះហើយយើងនឹងស្នើយើងនឹងសុំឲ្យអន្តរជាតិជំរុញឲ្យហ៊ុនសែនថយមិនមែនថយតែលើមួយចំណុចថយតែពាក់កណ្ដាលចំណុចផងរឿងដោះលែង118នាក់ហ្នឹងតែពាក់កណ្ដាលហ្នឹងគាត់ថាចង់ឲ្យ118នាក់ហ្នឹងមិនមែនទាំងអស់ទេអ្នកណាដែលគាត់ចាត់ទុកថាអាចគាត់ទៅធ្វើការជាមួយគាត់អាចក្បត់គណៈបកសង្គ្រោះជាតិគាត់ឲ្យដោះលែងអ្នកណាស្មោះត្រង់ជាមួយគណៈបកសង្គ្រោះជាតិគាត់អត់ឲ្យដោះលែងទេកុំលេងល្បែងហ៊ុនសែនទាំងអស់ឲ្យសោះយើងត្រូវតែប្រកាន់ជំហរឲ្យរឹងមាំជឿជាក់ថាគណៈបកសង្គ្រោះជាតិនៅរួមជាធ្លុងមួយគឺគឹមសុខាសំរងស៊ីមនុស្សតែមួយហើយយើងនឹងប្រាប់អន្តរជាតិកុំថយកុំជឿហ៊ុនសែនបាទអរគុណអាដាមក្នុងចំណោមចំណុចទាំង5ដែលខ្ញុំបាទកត់បាននេះគឺទី1ឲ្យដោះលែងលោកកឹមសុខាទី2ឲ្យទម្លាក់ចោលការចោទប្រកាន់ទី3ឲ្យគណៈបកសង្គ្រោះជាតិរស់ឡើងវិញធ្វើនយោបាយឡើងវិញដោយសេរីទី4ប្រគល់តំណែងក្រុមប្រឹក្សាឃុំសង្កាត់ប្រគល់តំណែងឯគណៈអ្នកនយោបាយមន្ត្រីជាន់ខ្ពស់អីហ្នឹងហើយទី5ឲ្យបោះឆ្នោតតើចំណុចទាំង5នេះដាច់ខាតត្រូវតែតាមលំដាប់ទី1ទី2ទី3អញ្ចឹងឬមួយក៏គាត់អាចធ្វើបែបណាមុនបានអត់បានទេដាច់ខាតត្រូវយកចំណុចទី1ជាមុនគេសិនមកពីវាសំខាន់ជាងគេវាជាអតិភិបហ្នឹងហើយដែលបានយើងដាក់ជាចំណុចទី1ឲ្យលេខរៀងទី1គឺដោះលែងលោកកឹមសុខាឲ្យលោកកឹមសុខាមានសិទ្ធិពេញលេងមកដឹកនាំគណៈបកសង្គ្រោះជាតិជាប្រធានគណៈបកសង្គ្រោះជាតិដូច្នេះត្រូវតែចម្លាក់ចោលទាំងអស់រាល់ការចោតប្រកាន់ក្បត់ជាតិអីណាមកលើលោកកឹមសុខាពួកក្បត់ជាតិមែនតើរួចខ្លួនអ្នកស្នេហាជាតិត្រូវគេចោទថាក្បត់ជាតិទៅវិញតើលោកសំរៀងស៊ីអាងអីដែលហ៊ានដាក់លក្ខខណ្ឌឲ្យត្រូវតែលោកហ៊ុនសែនធ្វើតាមលំដាប់បែបនេះពីព្រោះហ៊ុនសែនអត់មានមធ្យោបាយទប់ទល់នឹងសម្ពាធអន្តរជាតិទេសម្ពាធអន្តរជាតិកាន់តែខ្លាំងឡើងអត់មានមធ្យោបាយទៅហៅចិនមកជួយទេចិនបានតែបញ្ជូនពួកចិនជនជាតិចិនមកលួចដីមកលួចមុខរបរប្រជាបរតខ្មែរប៉ុន្តែมันអាចជំនួសទីផ្សារនៃសហភាពអឺរ៉ុបទីផ្សារនៃសហរដ្ឋអាមេរិកដង្ហើមសេដ្ឋកិច្ចយើងគឺដកតាមទីផ្សារសហភាពអឺរ៉ុបនិងសហរដ្ឋអាមេរិកសហភាពអឺរ៉ុបនិងសហរដ្ឋអាមេរិកជាប្រទេសប្រជាធិបតេយ្យគេគ្រប់គ្រងកម្លាំងប្រជាធិបតេយ្យនៅប្រទេសកម្ពុជាគេអត់គ្រប់គ្រងហ៊ុនសែនជាជនផ្ដាច់ការទេឥឡូវឧបមាជាវិញអាដាមឧបមាថាលោកហ៊ុនសែនអត់ស្ដាប់តាមលោកសំរងស៊ីទៀមទានេះទេក៏ប៉ុន្តែស្រាប់តែស្នើឲ្យព្រះមហាក្សត្រទម្លាក់ចោលការចោទប្រកាន់ទាំងអស់ទៅលើលោកសំរងស៊ីវិញតើលោកសំរងស៊ីព្រមទេព្រមចូលជាមួយនឹងលោកហ៊ុនសែនទេអត់ដាច់ខាតទុកសំរងស៊ីក្រោយគេសូមឲ្យគឹមសុខារួចខ្លួនមុនគេសូមឲ្យមន្ត្រីគណៈបកសង្គ្រោះជាតិទាំងអស់រួចខ្លួនជាបន្តបន្ទាប់សូមឲ្យមន្ត្រីសង្គមស៊ីវិលសូមឲ្យអ្នកកសែតរួចខ្លួនឲ្យរួចសពគ្រប់សិនទៅសូមគិតពីសំរងស៊ីបាទអរគុណអាដាមបាទលោកនៅនេះពេលនេះយើងកំពុងតែមាននីតិវិទ្យាអ្នកស្ដាប់វិទ្យុអាស៊ីសេរីបន្ថែមដោយយើងមានវាគ្មិនកិត្តិយសគឺអាដាមសំរងស៊ីដែលជាប្រធានស្ដីទីនៃគណៈបកសង្គ្រោះជាតិបើសិនជាលោកនៅនាងចង់ចូលរួមក្នុងកម្មវិធីផ្សាយរបស់យើងសូមអញ្ជើញលោកនៅនាងសរសេរលេខទូរស័ព្ទរបស់លោកនៅនាងនៅក្នុង comment នៃការផ្សាយ Facebook របស់យើងនៅពេលនេះយើងនឹងឃើញលេខទូរស័ព្ទរបស់លោកនៅនាងហើយហៅទៅលោកនៅនាងវិញដើម្បីឲ្យបានមកចូលរួមក្នុងកម្មវិធីផ្សាយរបស់យើងនាពេលវេលានេះបាទឥឡូវនេះខ្ញុំចង់ងាកទៅលោកញឹមកំញុលម្ដងទៀតហើយសូមអញ្ជើញលោកបាទលោកញឹមកំញុលតើលោកអញ្ជើញមកពីប្រទេសកម្ពុជាបើខ្ញុំមិនច្រឡំទេមិនចឹងមិនមែនលោកអ្នកដែលនយោបាយរបស់គណៈបកសង្គ្រោះជាតិហើយនៅក្រៅប្រទេសទេបាទខ្ញុំមកពីប្រទេសកម្ពុជាបាទបាទហើយលោកគិតថាលោកហ៊ានត្រឡប់វិលទៅវិញទេនៅពេលដែលលោកឡើងអាស៊ីសេរីហើយហ៊ាន
ប្រឆាំងទៅនឹងបទបញ្ជារបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅក្នុងសេចក្តីប្រកាសរបស់លោកនេះបាទខ្ញុំនឹងវិលទៅវិញតាមសពតកប៉ាល់ហោះខ្ញុំដែលខ្ញុំត្រូវវិលទៅវិញថ្ងៃ20ខែ1ឆ្នាំ2019បាទអូហ៊ានប្រាប់ថ្ងៃទៀតបាទបាទលោកមកនេះមកសំខាន់បំផុតមកចូលរួមនៅក្នុងសន្និបាតពិភពលោករបស់គណៈបក្សសង្គ្រោះជាតិនៅអាត្លង់តានេះមែនទេបាទបាទខ្ញុំគោលដៅរបស់ខ្ញុំគឺមកចូលរួមនៅសន្និបាតនេះបាទបាទតើខ្ញុំបាទចង់ដឹងថានៅឯក្នុងប្រទេសកម្ពុជានេះវិញនៅឯនោះវិញតើស្ថានភាពវាខុសគ្នាទេពីព្រោះថានៅឯក្រៅប្រទេសនេះអ្នកគ្រប់គ្រងរបស់គណៈបក្សសង្គ្រោះជាតិនឹងមានមូលដ្ឋានពីរធំជាសំខាន់គឺមូលដ្ឋានដែលអ្នកស្មោះស្ម័គ្រនឹងលោកកឹមសុខាមានមូលដ្ឋានអ្នកស្មោះស្ម័គ្រនឹងលោកសំរងស៊ីប្រកាសនេះយើងដឹងហើយគណៈបក្សសង្គ្រោះជាតិគឺបានឡើងពីការបញ្ចូលគ្នារវាងគណៈបក្សសិទ្ធិមនុស្សរបស់លោកកឹមសុខានិងគណៈបក្សភ្លើងទៀនរបស់លោកសំរងស៊ីយ៉ាងណាក៏ដោយចុះវានៅតែមានក្រុមពីរនឹងឯងតើនៅប្រទេសកម្ពុជានៅវិញដែលប្រជាពលរដ្ឋសាមញ្ញធម្មតានេះតើមានការបែងចែកមូលដ្ឋានច្បាស់លាស់រវាងអ្នកគ្រប់គ្រងលោកកឹមសុខាអ្នកគ្រប់គ្រងលោកសំរងស៊ីដែរទេនៅក្នុងប្រទេសកម្ពុជារាប់ទាំងរួមរូបខ្ញុំផងប្រជាជនខ្មែរមិនបានបែងចែកលោកប្រធានសំរងស៊ីនិងលោកប្រធានកឹមសុខាទេខ្ញុំយល់ច្បាស់ថាលោកសំរងស៊ីនិងលោកកឹមសុខាគឺជាមនុស្សតែមួយអញ្ចឹងចំពោះអ្នកនៅប្រទេសកម្ពុជាវិញប្រជាពលរដ្ឋសាមញ្ញធម្មតាវិញអ្នកគ្រប់គ្រងវិញសង្គ្រោះជាតិគឺសំរងស៊ីកឹមសុខាបាទគឺប្រជាពលរដ្ឋខ្មែរស្រឡាញ់ការរួបរមរបស់លោកកឹមសុខានិងលោកប្រធានសំរងស៊ីដូច្នេះគាត់ដឹងថាសង្គ្រោះជាតិទេគឺមានសំរងស៊ីមានកឹមសុខាបាទបាទហើយចំពោះការវិវត្តនយោបាយថ្មីនេះលោកបានប្រៀបធៀបច្បាស់ណាស់ថាចាប់ឪម៉ែដាក់គុកចាប់ឪម្ខាងដាក់ពន្ធនាគារដេញម៉ែម្ខាងទៀតដើម្បីមិនឲ្យមានសិទ្ធិចូលស្រុកវិញហើយទុកឲ្យកូនហើយស្រាប់ទីបំផុតលែងកូនលែងចៅអីបែបនេះនឹងគឺជាការដែលមិនសមរម្យទេហើយទាមទារឲ្យដោះលែងមេកើយជាមុនសិនក្រៅតែពីនឹងតើលោកសង្កេតឃើញថាមានច្រកចេញបែបណាដែរទេមានច្រកសម្របសម្រួលបែបណាដែរទេតាមខ្ញុំមើលมันមានច្រកណាដែលសម្របសម្រួលល្អជាងដែលត្រូវលែងដោះលើកលែងការចោទប្រកាន់ចំពោះលោកប្រធានសំស៊ីនិងលោកប្រធានគណៈកម្មការជាមុនសិនទេបាទអត់មានអីច្រកណាទេมันមានទេបើលែងតើកូនដូចខ្ញុំបាននិយាយខាងដើមអញ្ចឹងតើមានអ្នកណាដាំបាយឲ្យកូនតើមានអ្នកណាចង់មកឲ្យកូនដេកតើមានអ្នកណារស់ស៊ីចិញ្ចឹមកូនបើឲ្យហើយម៉ែនៅក្នុងគុកនោះបាទតើទស្សនៈនេះទស្សនៈរបស់លោកងឹមញឹមកំញុលជាបុគ្គលឯកជនទេឬមួយក៏ជាង118នាក់នេះមានទស្សនៈស្រៀងនឹងដែរខ្ញុំគិតថា118ដែលខ្ញុំជាសមាជិកដែរនឹងភាគច្រើនជួលដូចខ្ញុំបាទបាទអរគុណលោកញឹមកំញុលឥឡូវនេះខ្ញុំចង់ជម្រាបសួរលោកសំរងស៊ីវិញម្ដងលោកសំរងស៊ីទាំងលោកញឹមកំញុលលោកខ្លួនឯងមានប្រសាសន៍ថាលោកធ្លាប់ស្គាល់ចិត្តណាស់អ្នកទាំង118អ្នកនឹងពីព្រោះលោកធ្លាប់ធ្វើជាប្រធានពួកនោះមុននឹងការលៀលែងរបស់លោកក៏ប៉ុន្តែលោកទុកចិត្តប្រពន្ធណាដែរថាក្នុងចំណោមនឹងស្រាប់តែមានអ្នកណាម្នាក់នាំគ្នាសប្បាយហើយនាំគ្នាវិចប្រវិចហើយចូលរួមហើយខឹងនឹងលោកសំរងស៊ីទៅវិញថាគេចង់ផ្ដល់នីតិសម្បទាពេញលេងឲ្យចូលធ្វើនយោបាយវិញហើយស្រាប់តែទៀមទាឲ្យដោះលែងលោកកឹមសុខាកុំអើគិតអីចឹងវិញតាលោកទុកចិត្តប៉ុណ្ណាដែរថាក្នុងចំណោម118អ្នកនឹងអត់មានអ្នកដែលប្រឆាំងនឹងអ្វីដែលលោកមានប្រសាសន៍មិញនេះខ្ញុំទុកចិត្ត 99% ពីព្រោះខ្ញុំបានស្គាល់ទាំងអស់ប៉ុន្តែហ៊ុនសែនអាចសម្លុតហ៊ុនសែនអាចទិញហ៊ុនសែនអាចសន្យាប្រើល្បិចឲ្យរបូត4-10អ្នកយ៉ាងបាន4-10អ្នកដែរអាចខ្ញុំថាអាចម្នាក់2អ្នកជាមុនសិនចុះប៉ុន្តែយ៉ាងច្រើន4-10នាក់ហើយ4-10នាក់ហ្នឹងណាដែលហ៊ុនសែនលែងមុនគេបងប្អូនចាំមើលទៅហ៊ុនសែនលែងណា4-10នាក់មុនគេអ្នកហ្នឹងហើយចាប់ផ្ដើមឃ្លីងឃ្លោងណាចាប់ផ្ដើមបំរើប្រយោជន៍ហ៊ុនសែនហើយហើយបើអ្នកណានិយាយភាសាដោយលោកខ្ញុំកំញល់អមាញ់មិញភាសាដោយខ្ញុំថាត្រូវតែដោះលែងលោកកឹមសុខាជាមុនសិនមុននឹងគិតគូរចំពោះមន្ត្រីគណៈបកសង្គ្រោះជាតិដល់តែទៀតបើអ្នកណារក្សាភាសានឹងជាពិសេសថែមទៀតភាសាកឹមសុខាសំរងស៊ីមនុស្សតែមួយអ្នកនឹងស្មោះត្រង់ហើយសូមឲ្យប្រជារាស្ត្រសម្គាល់ហើយសូមឲ្យប្រជារាស្ត្រគ្រប់គ្រងអ្នកស្មោះត្រង់កុំឲ្យតម្លៃទៅពួកឃ្លីងឃ្លោងដែលលេងលបែងហ៊ុនសែន
តើជាការធ្វើលេខបូកទៅវិញតើលោកសំរងស៊ីនឹងបញ្យលបែបណាទៅបើសិនជាមានអ្នកឃ្លីងឃ្លងនឹងដើម្បីកុំឲ្យមានលោកនាយករដ្ឋមន្ត្រីហ៊ុនសែនអាចយកអ្នកឃ្លីងឃ្លងនឹងធ្វើជាលបលែបាននោះអាដាមស៊ីសងបជារាសទេតែបជារាសលោកឲ្យតម្លៃបជារាសលោកគ្រប់គ្រងបជារាសលោកស្រឡាញ់អ្នកនោះគឺច្បាស់ជាមានកម្លាំងចិត្តហើយប៉ិនបើអ្នកណាឆ្វេងធ្វើអ្វីក្បត់ឧត្តមគតិដើមរបស់ខ្លួនប្រជារាស្ត្រមើលងាយអ្នកនោះអត់ទៅឆ្ងាយទេបាទឥឡូវនេះយើងមានអ្នកហៅចូលមកម្នាក់ពីខេត្តកំពង់ចាមគឺលោកខៀងបាទលោកខៀងសូមអញ្ជើញចូលរួមក្នុងកម្មវិធីផ្សាយរបស់យើងបាទលោកខៀងបាទបាទមានសួរលោកចន្ទចាំបោះនឹងជួយសួរអត់តំពីលោកខៀងសង្ស៊ីអានឹងលោកខ្ញុំមកស្គាល់លោកញឹមកំញល់បាទខ្ញុំចង់បាទខ្ញុំបាទមានស្គាល់ខ្ញុំចង់មានសំណួរទៅលោកប្រធានសង្ឃទី1មនុស្សថាមហាសន្និបាតមានក្រុមបងប្អូនយើងនៅខាងក្នុងនេះខ្លះក៏ទទួលស្គាល់ហើយខ្លះទៀតទទួលស្គាល់ប៉ុន្តែទទួលស្គាល់នឹងពាក្យច្រើនតាមខ្ញុំមើលនៅតាម Facebook ហើយខ្ញុំចង់សួរទៅលោកប្រធានតើតើលោកប្រធាននឹងមានអ្វីយកគម្រោងរៀបចំយ៉ាងម៉េចដើម្បីឲ្យយល់ស្របទៅតាមផ្លូវដែលមួយលុបចង់គួរប៉ុណ្ណឹងសំណួរល្អមែនទែនលោកខៀងលោកខៀងបើសិនជាលោកនាងស្ដាប់មិនច្បាស់ទេលោកខៀងមានប្រសាសន៍ថាកិច្ចប្រជុំនៅអាតឡង់តា2ថ្ងៃនេះអ្នកនៅក្នុងស្រុកឯនោះមានការយល់ព្រមក្នុងការទទួលលោកសំរងស៊ីធ្វើជាប្រធានស្ដីទីក៏ប៉ុន្តែក៏មានមួយចំនួនតូចដែរដែលមិនយល់ព្រមតើលោកសំរងស៊ីធ្វើយ៉ាងណាដើម្បីឲ្យមានការយល់ព្រម 100% តែម្ដងសូមជួយអាដាមចំពោះអ្នកដែលមិនយល់ព្រមដែលជាមតិភាគតិចតិចមែនទែនខ្ញុំសូមដាក់សំណួរទៅវិញថាឥឡូវយើងគួរឲ្យគណៈបកសង្គ្រោះជាតិនៅជាប់កាំងដោយប្រធានយើងនៅជាប់គុកឬមួយយើងត្រូវធ្វើអីមួយយើងមិនអាចបណ្ដោយឲ្យគណៈបកនៅជាប់កាំងប្រធានយើងជាចំណាប់ខ្មាំងហ៊ុនសែនហ៊ុនសែនគៀបសង្កត់ហ៊ុនសែនធ្វើសង្គ្រាមចិត្តសាស្ត្រដើម្បីឲ្យយើងនឹងភ្លេចភ្លាំងឲ្យយើងឃ្លីងឃ្លងឲ្យយើងកាំងធ្វើអីអត់កើតតើសុកចិត្តទេសុកចិត្តឲ្យនៅកាំងឬសុកចិត្តធ្វើអីមួយភាកច្រើនលឺលុបគេថាត្រូវតែធ្វើអីមួយមិនអាចបណ្ដោយឲ្យស្ថានភាពគណៈបកសង្គ្រោះជាតិនៅអញ្ចឹងទេលោកខ្ញុំសួរសំណួរមួយទៀតធ្វើអីមួយនៅធ្វើអីធ្វើអីគឺត្រូវតែមានក្បាលម៉ាស៊ីនគណៈបកក្បាលម៉ាស៊ីនគណៈបកมันអាចនៅក្នុងគុកទេបើក្បាលម៉ាស៊ីនយើងនៅក្នុងគុកយើងធ្វើសេចក្តីសម្រេចអ្វីបានធ្វើសេចក្តីសម្រេចតាមតែបញ្ជាហ៊ុនសែនងាប់ហើយហ្នឹងអញ្ចឹងត្រូវមានក្បាលម៉ាស៊ីនគណៈបកជាបណ្ដោះអាសន្នមិនមែនរៀបចំដើម្បីជំនួសលោកកឹមសុខាទេក្នុងឋានៈបណ្ដោះអាសន្នអន្តរកាលដែលលោកកឹមសុខាអត់មានសេរីភាពយើងត្រូវតែរៀបចំក្បាលម៉ាស៊ីនឲ្យរឹងមាំឲ្យឲ្យច្បាស់លាស់ហើយក្បាលម៉ាស៊ីននឹងឈរលើគោលការណ៍អីឈរលើគោលការណ៍តែមួយគត់គឺកឹមសុខាសំរងស៊ីមនុស្សតែមួយឥឡូវសុំសួរថាអ្នកណាពេញចិត្តឬមិនពេញចិត្តបើពេញចិត្តកឹមសុខាសំរងស៊ីមនុស្សតែមួយអ្នកនោះខ្ញុំយល់ឃើញថាអ្នកនោះយល់ស្ថានភាពច្បាស់បើអ្នកខ្លះថាទេកឹមសុខាដាច់ពីសំរងស៊ីសំរងស៊ីដាច់ពីកឹមសុខាអានោះលបែងហ៊ុនសែនណាអ្នកនោះចង់មិនចង់ចូលលេងលបែងហ៊ុនសែនហើយអានឹងសម្លាប់មិនមែនសម្លាប់តែគណៈបកសង្គ្រោះជាតិទេសម្លាប់រាធិបជាតិប្រតាយហើយយូរយូរទៅសម្លាប់ប្រទេសជាតិយើងតែម្ដងបាទអាដាមអាដាមបានចាប់ផ្ដើមនៃនីតិវេទិកាអ្នកស្ដាប់វិទ្យុអាស៊ីសេរីនារីត្រីនេះអាដាមមានប្រសាសន៍2ចំណុចទី1គឺថាលបែងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនហើយអាដាមបានបកស្រាយឲ្យថាតើលបែងរបស់អាដាមលបែងរបស់លោកហ៊ុនសែននឹងបែបណាហើយអាដាមថាយើងលេងលបែងយើងវិញម្ដងកុំលេងលបែងហ៊ុនសែនតើលបែងរបស់ឬមួយយុទ្ធសាស្ត្ររបស់គណៈបកសង្គ្រោះជាតិនឹងមានអីខ្លះដើម្បីឲ្យលោកហ៊ុនសែននឹងលេងវិញម្ដងក្រៅទៅពីអ្វីដែលលោកបានរៀបរាប់5ចំណុចនេះបាទលបែងហើយនឹងល្បិចហ៊ុនសែនយើងត្រូវស្គាល់ឲ្យច្បាស់ហើយគ្មានអីពិបាកទេហ៊ុនសែនចង់បំបែកសំរងស៊ីពីកឹមសុខាគាត់ចង់បំបែកគណៈបកសង្គ្រោះជាតិពីព្រោះគាត់ខ្លាចតែគណៈបកសង្គ្រោះជាតិទេគណៈបកអីមុនគាត់បំបែកបានទាំងអស់គាត់ទិញបានគាត់សម្លុតបានគាត់បំបែកបានដល់ប៉ះសង្គ្រោះជាតិប៉ះកឹមសុខាសំរងស៊ីគាត់ភ័យមែនទែនបោះឆ្នោត2013គាត់ត្រូវចាញ់ហើយកុំតែគាត់បន្លំទេហើយបើបោះឆ្នោត2018បាទបើមានគណៈបក
បើមានគណៈបកសង្គ្រោះជាតិ2018នេះក៏គាត់ចាញ់បាត់ទៅហើយអញ្ចឹងហើយគាត់ខ្លាចសង្គ្រោះជាតិហើយគាត់មានវិធីតែមួយដើម្បីកម្ចាត់សង្គ្រោះជាតិមានតែបំបែកគណៈបកសង្គ្រោះជាតិខ្ញុំសូមអំពាវនាវទៅបងប្អូនជនជាតិទាំងអស់កុំចូលលេងល្បែងដែលហ៊ុនសែនចង់ឲ្យយើងលេងឲ្យបំបែកសំរងស៊ីពីគឹមសុខាយើងត្រូវជំរុញឲ្យគឹមសុខាបានទទួលសេរីភាពពេញលេងជាស្ថាពរពេលនោះបានយើងអាចនិយាយសំរងស៊ីគឹមសុខាលើកដៃជ្រងទៅលើជាមួយគ្នាបានពេលនោះហ៊ុនសែនត្រូវតែចាញ់ហើយបាទអរគុណអាដាមដែលបានបកស្រាយចំណុចនេះឥឡូវនេះយើងបានភ្ជាប់ខ្សែទូរស័ព្ទទៅលោកអ្នកស្ដាប់មនុស្សរូបទៀតពីភ្នំពេញគឺលោកសវណ្ណសេរីវុឌ្ឍលោកសេរីវុឌ្ឍសូមអញ្ជើញដាក់សំណួរឬមួយក៏បញ្ចេញទស្សនៈយោបល់យ៉ាងខ្លីបាទសូមអញ្ជើញលោកសេរីវុឌ្ឍបាទខ្ញុំសូមគោរពជម្រាបសួរលោកចន្ទចាន់បតបាទបាទសូមជម្រាបសួរចន្ទបតលោកសំណែទីឲ្យលោកវាក្មិនម្នាក់ទៀតដែរផងបាទបាទលោកញឹមកំញិលបាទសំណួរខ្ញុំចង់សួរថាកាត់បាទបាទសូមជម្រាបសួរថាកាត់ពីឆ្នាំ2003គឺខ្ញុំថាជំហរគណៈបកសង្គ្រោះជាតិពេលនោះក៏គាត់យកពីបោះឆ្នោតហើយគាត់ថាគាត់មិនចូលរួមក្នុងរដ្ឋសភាទេប៉ុន្តែចុងក្រោយមកឯសារមានការចរចាច្រើនដំណាក់កាលទៅគាត់យកព្រមចូលក្នុងរដ្ឋសភារហូតធ្វើឲ្យគណៈបកសង្គ្រោះជាតិត្រូវបានពលាយហើយចឹងចុះអ្នកខណ្ឌដែលថ្មីថ្មីគណៈបកសង្គ្រោះជាតិគាត់ដាក់ជូនរដ្ឋាភិបាលគឺមានច្រើនចំណុចដូចជាសូមបោះលែងលោកកម្មសុខាលោកចៅបោះចោលទាំងស្រុងគឺក៏បោះលែងសមាជិកគណៈបកទាំង118ឲ្យចូលរួមបោះឆ្នោតឲ្យចូលរួមធ្វើនយោបាយឡើងវិញហើយនឹងចំណុចសំខាន់ចុងក្រោយគឺការបោះឆ្នោតឡើងវិញហើយចុះបើសិនជារដ្ឋាភិបាលគាត់យកព្រម4ចំណុចខាងមុនដំបូងប៉ុន្តែការបោះឆ្នោតឡើងវិញយកព្រមសុខាតាជំហរគណៈបករឹងមាំក្នុងការចរចាបន្តទៀតទេឬក៏បញ្ឈប់ត្រឹមនឹងបាទបាទសំណួរល្អមែនទែនលោកសេរីវុឌ្ឍបាទសូមជឿអាដាមសំរងស៊ីចំណុចទី5ដែលយើងទៀមទារបោះឆ្នោតឡើងវិញនឹងសូមបញ្ជាក់បោះឆ្នោតឡើងវិញក្រោមការត្រួតពិនិត្យរបស់អន្តរជាតិអត់មានបោះឆ្នោតคล้ายคล้ายដូចជាឆ្នាំ2018ខែកក្កដាថ្មីថ្មីនេះទេបោះឆ្នោតត្រឹមត្រូវគឺត្រូវតែរៀបចំកោជបឡើងវិញអ្នកដែលមកពីគណៈបកសង្គ្រោះជាតិឬគណៈបកសង្គ្រោះជាតិបានជ្រើសរើសជាសមាជិកកោជបត្រូវទៅចូលកាន់តំណែងវិញហើយជាពិសេសត្រូវតែមានការចូលរួមត្រួតពិនិត្យឃ្លាំមើលពីសហគមន៍អន្តរជាតិដោយកាលពីសម័យអ៊ុនតាក់អញ្ចឹងពេលនោះបានយើងមានជំនឿថាការបោះឆ្នោតនោះឆ្លោះបញ្ចាំងឆន្ទៈប្រជារាស្ត្រខ្មែរពិតប្រាកដអញ្ចឹងបច្ចៈសំណួររបស់លោកសេរីវុឌ្ឍឡើងវិញបើចំណុចទាំង5នេះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនខកខានមិនអនុវត្តតាមការទៀមទាមិនឆ្លើយតបតាមការទៀមទានេះទេគណៈបកសង្គ្រោះជាតិនឹងមិននាមចរចាទេឬមួយចំណុចទាំង5នេះដាក់ទៅហើយអាចរុញចុះរុញឡើងអាចចរចាបានអាដាមយើងអត់មានចរចាជាមួយហ៊ុនសែនទេហ៊ុនសែនគាត់ក៏មិនចង់ចរចាជាមួយយើងដែរឥឡូវនេះយើងជំរុញឲ្យហ៊ុនសែនចរចាជាមួយអន្តរជាតិឲ្យអន្តរជាតិសំពងគាត់ខកក្បាលគាត់មានតែកម្លាំងអន្តរជាតិទេដែលបង្ខំឲ្យហ៊ុនសែនធ្វើតាមអ្វីដែលយើងចង់បានបាទតកតងទៅអន្តរជាតិនេះបន្ទាប់ពីកិច្ចប្រជុំនៅអាត្លង់តាលោកអាដាមសំរងស៊ីបានធ្វើដំណើរមករដ្ឋធានី Washington ដែលជារដ្ឋធានីនៃសហរដ្ឋអាមេរិកតែម្ដងតើគោលបំណងមកនេះគឺជាផ្នែកមួយនៃការបន្តការទូតតកតងទៅនឹងការដាក់គំនាបទៅនឹងលោកហ៊ុនសែនដែរទេយើងពន្យល់ពីស្ថានភាពគេយល់អស់ហើយគាត់ថាយើងបញ្ជាក់ថាលោកហ៊ុនសែនកំពុងតែរកច្រកចេញហើយពីព្រោះសម្ពាធអន្តរជាតិចាប់ផ្ដើមមានប្រសិទ្ធភាពហើយដូច្នេះសូមឲ្យអន្តរជាតិជាពិសេសសហរដ្ឋអាមេរិកហើយនិងសហភាពអឺរ៉ុបសូមរក្សាជំហរឲ្យរឹងមាំកុំចាញ់បោកហ៊ុនសែនដូចហ៊ុនសែនលើកថានតិចទៀតនឹងគាត់ឲ្យ118រូបនឹងមួយចំនួនក្នុងចំណោម118រូបនឹងមានសិទ្ធិធ្វើនយោបាយឡើងវិញអានេះជាលាប់ឡែយើងបានប្រាប់ទៅអន្តរជាតិថាសូមឲ្យអន្តរជាតិសង្កត់លើហ៊ុនសែនគឺអត់ទទួលយកទេអាយដោះលែង118រូបស្រាប់ស្រាច់តែហ៊ុនសែនជ្រើសនោះអត់ទេឲ្យដោះលែងលោកកឹមសុខាឲ្យកឹមសុខាមានសេរីភាពពេញលេញជាស្ថាពរហើយអត់មានចារការចោតប្រកាសណាអ្វីទៀតឲ្យលោកកឹមសុខាមកធ្វើជាប្រធានគណៈបកសង្គ្រោះជាតិឡើងវិញដូចមុនទី1ប៉ុន្តែខ្ញុំសូមជឿឱកាសនេះគឺការឃោសនារបស់របបហ៊ុនសែននៅទីក្រុងភ្នំពេញនេះគឺផលសាឡាស់ខ្ញុំបានជួបក្រសួងការបរទេសអាមេរិកាំង
ខ្ញុំសួរថាលឺសូសារព័ត៌មាននៅស្រុកខ្មែរនោះគេប្រកាសថាលោកឯកអគ្គរដ្ឋទូតសហរដ្ឋអាមេរិកថ្មីនេះលោក Patrick Murphy នេះបានទៅប្រាប់ហ៊ុនសែនបានទៅប្រាប់សោខេងថាសហរដ្ឋអាមេរិកនឹងពិនិត្យឡើងវិញការដាក់ទណ្ឌកម្មលើបុគ្គលរឿងមិនអោយទឹកធាការនោះខ្ញុំសួរគេថារឿងហ្នឹងមែនគេថាអត់តែរឿងហ្នឹងថា fake news គឺដំណឹងคล้ายๆដែលគេប្រឌិតពីទីក្រុងភ្នំពេញពីពួកនោះឥឡូវហ្នឹងកំពុងខ្វល់រឿងវីសាហ្នឹងអាមេរិកឈប់ឲ្យវីសាពួកអ្នកធំពួកអ្នកមាននៅស្រុកខ្មែរហ្នឹងខ្វល់ខ្វាយមកអាមេរិកអត់បានដូច្នេះសុំអង្វរអាមេរិកកាំងថាឲ្យផ្ដល់វីសាឲ្យពួកគេវិញដល់អាមេរិកថាអត់ព្រមគាត់ទៅប្រឌិតរឿងថាអាមេរិកកំពុងតែគិតគូរផ្ដល់វីសាឲ្យនេះសោះឲ្យឃើញថាអន្តរកម្មហ្នឹងអន្តរកម្មលើបុគ្គលវាមានប្រសិទ្ធភាពហើយបានពួកនោះខ្វល់ខ្វាយបែបហ្នឹងក៏ប៉ុន្តែទំនឹងលោកអាដាមសំរៀងស៊ីចោទថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនផ្ដល់ព័ត៌មានคล้ายๆឬអង់គ្លេសហៅថា fake news នោះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនក៏ចោទទៅអាដាមសំរៀងស៊ីវិញថាប្រឌិតពីរឿង fake news ឬព័ត៌មានคล้ายๆនេះដែរលោកបានចោទលោកសំរៀងស៊ីថាទៅអះអាងថាគេមិនអនុញ្ញាតឲ្យលោកហ៊ុនសែនបង្កកវីសាមិនឲ្យលោកហ៊ុនសែនមន្ត្រីមួយចំនួនដែលបំផ្លាញប្រជាធិបតេយ្យនៅប្រទេសកម្ពុជាមិនឲ្យចូលអឺរ៉ុបឬមួយមិនឲ្យចូលសហភាពសហរដ្ឋអាមេរិកអីសេះទីបំផុតលោកទៅប្រជុំនៅអង្គការសហជីវជាតិក៏ហើហើយលោកសំរងស៊ីជាអ្នកដែលបញ្ជូនព័ត៌មានคล้ายๆតែអានឹងលោកបកស្រាយបែបណាអានេះគឺគូសផ្លូវឲ្យគាត់ដើរទេពីព្រោះអង្គការសហជីវជាតិជាមានទីស្នាក់ការធំនៅទីក្រុងញូវយ៉កដែលនៅលើទឹកដីសហរដ្ឋអាមេរិកអញ្ចឹងអាមេរិកយល់ព្រមថាគណៈប្រតិភូមកពីប្រទេសណាប្រទេសណាមកចូលរួមអង្គការសហប្រជាជាតិបានប៉ិនគេគូសផ្លូវឲ្យដើរទៅពីអូតែលហើយទៅដល់កន្លែងអង្គការសហប្រជាជាតិអត់ឲ្យចេញទៅ